សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅក្រោយផ្ទុះរឿងខេត្តព្រះសីហនុលោកអាយដាមខៀវកញ្ញរិទ្ធលោកបានបង្ហោះសារមួយថាចាតើគាត់បង្ហោះសារបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាក្នុងពេលថ្មីថ្មីនេះខេត្តព្រះសីហនុកំពុងមានការផ្ទុះខ្លាំងទាក់ទងនឹងរឿងជនជាតិចិនមករស់នៅជាច្រើនម៉ឺននាក់ដែលធ្វើឲ្យក្រុងព្រះសីហនុសប្តាហ៍ថ្ងៃមិនសូវមានជនជាតិខ្មែរទៅលេងកំសាន្តច្រើនដូចមុនទៀតឡើយដោយសារតែមិនថាម្ហូបអាហារផ្ទះសំណាក់សណ្ឋាគារសុទ្ធតែឡើងថ្លៃទាំងអស់ជាក់ស្ដែងប៉ុន្មានថ្ងៃនេះអ្នកនាងខ្ញុំបានបង្ហោះវីដេអូមួយនិយាយរឿងនេះបានធ្វើឲ្យមានមតិជាច្រើនគាំទ្រអ្នកនាងហើយក៏មានមតិខ្លះមិនពេញចិត្តជុំវិញនឹងព័ត៌មាននេះក៏មានការជជែកវែកញែកគ្នាផ្ទុះជាខ្លាំងទាក់ទងនឹងរឿងនេះក្រោយមានរឿងនេះកើតឡើងលោកអាយដាមខៀវកញ្ញរិទ្ធលោកក៏បានបង្ហោះសារមួយនៅក្នុងគណនី Facebook របស់លោកថាឃើញគេឆ្លូកគ្នារឿងតម្លៃផ្ទះសំណាក់នៅក្រុងកំពង់សោមហេតុអីខាងមន្ទីរទេសចរមិននិយាយអីបកស្រាយសោះអញ្ចឹងបន្ទាប់ពីលោកបានបង្ហោះសារនេះរួចក៏មានការ like និង share ជាច្រើននៅក្នុងបណ្ដាញសង្គមចានេះគឺជាប្រសាសន៍របស់លោកអាយដាមខៀវកញ្ញរិទ្ធបន្ទាប់ពីមានការផ្ទុះខ្លាំងជជែកវែកញែកគ្នាទាក់ទងនឹងតម្លៃផ្ទះសំណាក់នៅក្រុងកំពង់សោមលោកក៏បានមានប្រសាសន៍ថាឃើញគេឆ្លុះគ្នារឿងតម្លៃផ្ទះសំណាក់នៅក្រុងកំពង់សោមហេតុអីខាងមន្ទីរទេសចរមិននិយាយអីបកស្រាយសោះអញ្ចឹងចាយើងដឹងហើយថាកាលពីពេលថ្មីថ្មីកន្លងទៅមានការផ្ទុះរឿងក្រុងកំពង់សោមមានចិនមករស់នៅច្រើនបានធ្វើឲ្យតម្លៃផ្ទះសំណាក់សន្តាគារក៏ដូចជាម្ហូបអាហារឡើងថ្លៃទាំងអស់ធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងអ្នកខ្លះមិនហ៊ានទៅលេងនោះទេដោយសារតែត្រូវចំណាយច្រើនពេលដែលដើរលេងម្ដងម្ដងនៅក្រុងកំពង់សោមនោះបន្ទាប់ពីលោកអាយដាមខៀវកញ្ញរិទ្ធបង្ហោះនោសារបែបនេះរួចយើងចង់ដឹងថាតើខាងមន្ទីរទេសចរមានការបកស្រាយឬអត់យើងតាមដានព័ត៌មាននេះជាបន្តទៀតចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីក្តៅក្តៅជាបន្តទៀតហើយក៏សូមអធិស្ឋានចំពោះសំឡេងថ្ងៃនេះមានបញ្ហាជំងឺផ្ដាសាយអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមគោរពលា